សូមជូនរឿងឆ្នាំងមាសពណ៌ខ្មៅថ្លែងពីបរិសុទ្ធរុកសង្ហាម្នាក់រស់ក្នុងគ្រួសារដ៏ក្រីក្រមួយបរិសុទ្ធរុកសង្ហាម្នាក់នេះមានឈ្មោះថាសិលាសិលាជាមនុស្សប្រុសម្នាក់មានចិត្តឧស្សាហ៍ព្យាយាមនឹងការងារណាស់ដែលគ្មានមុខរបរធ្វើឲ្យពិតប្រាកដដូចជាអ្នកភូមិផ្សេងទៀតសិលាត្រូវរស់ក្នុងជីវភាពក្រលំបាកគេត្រូវរកស៊ីចិញ្ចឹមឪពុកចាស់ម្នាក់និងប្អូនប្រុសមួយត្បិតត្រូវនឿយហត់រាល់ថ្ងៃតែសិលាមិនដែលត្អូញត្អែឲ្យឪពុកនិងប្អូនប្រុសបានឮឡើយរាល់ថ្ងៃសិលាត្រូវទៅស៊ីឈ្នួលពួកអស់រែកទឹកឲ្យអ្នកភូមិគេអាចរកកម្រៃបានបន្តិចបន្តួចប៉ុណ្ណោះនេះជាពេលព្រឹកព្រលឹមនៅនឹងមុខខ្ទមដ៏ចាស់របស់សិលាពុកឥឡូវកូនដល់ពេលទៅធ្វើការហើយអូកូនប្រុសឥឡូវកូនដល់ពេលទៅធ្វើការទៀតហើយកូនប្រុសកូននឿយហត់ហើយមិនអីទេពុកនេះជាកាតព្វកិច្ចរបស់កូនហើយកូនពេញចិត្តនឹងធ្វើវាណាកូនប្រុសអើឃើញកូនធ្វើការនឿយហត់រាល់ថ្ងៃយ៉ាងនេះពុកពិតជាមិនហ៊ានហាមាត់ប្រាប់កូនទេតែរឿងនេះវាពិតជាសំខាន់រឿងអីទៅពុកចាប់ប្រាប់កូនមកមិនអីទេកូនប្រុសអើគឺឆ្នាំងចាស់ដែលយើងដាំបាយរាល់ថ្ងៃនេះឥឡូវវាបានធ្លុបបែកអស់ទៅហើយថ្ងៃនេះយើងគ្មានឆ្នាំងដាំបាយហូបទេមិនអីទេពុកចាំកូនទិញថ្មីពុកកុំបារម្ភអីកូនមានលុយអាចទិញបានកូននឹងទិញឆ្នាំងមកពេលកូនចេញទៅធ្វើការបងប្រុសបងអាចឲ្យខ្ញុំទៅជាមួយបងផងបានទេខ្ញុំចង់ជួយធ្វើការបងប្រុសអត់ទេប្អូនប្រុសកុំទៅអីការងាររបស់បងក្មេងតូចដូចជាឯងមិនអាចធ្វើបានទេឯងនៅផ្ទះជាមួយពុកហើយត្រូវខំរៀនបើឯងចង់ជួយបងបាទបងប្រុសចាំពេលដែលខ្ញុំធំខ្ញុំនឹងជួយរកលុយបងប្រុសមិនឲ្យបងប្រុសលំបាកតែឯងដូចពេលនេះទេល្អណាស់បងនឹងចាំពេលនោះមកដល់អញ្ចឹងបងទៅហើយពុកកូនទៅធ្វើការហើយសិលាក៏ចេញដំណើរទៅធ្វើការថ្ងៃនេះសិលាបានទៅធ្វើការពុកអស់ឲ្យផ្ទះអ្នកមានស្ដុកស្ដំមួយគ្រួសារនេះគឺពិតជាមានទ្រព្យសម្បត្តិច្រើនខ្លាំងណាស់តែម្ចាស់ផ្ទះនេះគឺពិតជាមនុស្សកំណាញ់បំផុតសិលាក៏បានដើរមកដល់ជម្រាបសួរលោកពូអឺឯងជាអ្នកពូអស់ដែលប្រពន្ធយើងជួលមកមែនទេត្រូវហើយលោកពូខ្ញុំជាអ្នកពូអស់អូអញ្ចឹងឯងចាប់ទៅធ្វើការទៅកុំឲ្យខាតពេលសិលាគិតបន្តិចហើយគេនិយាយទាំងទឹះតលថាលោកពូអស់នៅផ្ទះលោកពូច្រើនណាស់មើលទៅខ្ញុំអាចធ្វើការនៅផ្ទះលោកពូបានច្រើនថ្ងៃលោកពូដោយសារផ្ទះខ្ញុំជួបការលំបាកខ្លាំងណាស់តើខ្ញុំអាចសុំបើកលុយពីលោកពូនៅល្ងាចនេះទាំងអស់មុនបានទេឯងថាម៉េចមិនទាន់បានធ្វើការផងឯងចង់បានលុយទាំងអស់ទៅហើយឯងគិតថាយើងជាមនុស្សល្ងង់មែនទេឆាប់ទៅធ្វើការទៅល្ងាចយើងនឹងឲ្យលុយឯងសម្រាប់តែការងារថ្ងៃនេះប៉ុណ្ណោះបាទខ្ញុំដឹងហើយលោកពូសិលាក៏ទៅកន្លែងធ្វើការរបស់គេសិលាពូអស់បណ្ដាពិបាកចិត្តបណ្ដាគេមិនដឹងថាត្រូវធ្វើយ៉ាងណាឡើយបើក្នុងខ្លួនគេគ្មានលុយមួយរៀលផងនោះតើខ្ញុំត្រូវគិតយ៉ាងណាទៅខ្ញុំបានប្រាក់ឯណាទៅទិញឆ្នាំងបានទៅល្ងាចនេះបើខ្ញុំមិនបានឆ្នាំងទៅផ្ទះទេតើឪពុកនិងប្អូនប្រុសខ្ញុំបានអីដាំបាយហូបពេញមួយថ្ងៃគេធ្វើការទាំងពិបាកចិត្ត
ហើយឥឡូវពេលល្ងាចបានមកដល់ទៅហើយដល់ពេលដែលសិលាត្រូវទៅផ្ទះវិញដែរគេនៅតែមិនដឹងថាត្រូវធ្វើយ៉ាងណាទោះពេលនេះសិលាដឹងថាគេអាចបានលុយខ្លះពីការងាយគេក្នុងថ្ងៃនេះក៏ដោយវាពិតជាមិនគ្រប់គ្រាន់សម្រាប់ទិញឆ្នាំងថ្មីបាននោះទេម៉េចហើយអ្នកកំឡោះឥឡូវដល់ពេលចេញទៅផ្ទះហើយបាទពូល្អហើយនេះជាលុយសម្រាប់ការងារឯងថ្ងៃនេះលុយនេះវាពិតជាតិចតួចខ្លាំងណាស់សម្រាប់តម្រូវការសិលានៅពេលនេះភ្លាមនោះសិលានឹកឃើញរឿងមិនអាចទៅរួចមួយតែគេនៅតែចង់សាកល្បងលោកពូខ្ញុំអាចសុំលោកពូមួយបានទេខ្ញុំមើលទៅផ្ទះលោកពូមានទ្រព្យសម្បត្តិច្រើនណាស់មិនថារបស់របរប្រើប្រាស់អ្វីទេគឺមានមិនខ្វះឡើយលោកពូតើខ្ញុំអាចសុំឆ្នាំងចាស់របស់លោកពូមួយបានទេស្អីគេឯងនិយាយថាម៉េចឯងចង់បានឆ្នាំងដាំបាយពីយើងឯងដឹងថារបស់របរនៅលើផ្ទះរបស់យើងនេះសុទ្ធតែរបស់មានតម្លៃទេឯងធ្វើការឲ្យយើងមួយខែមិនគ្រប់លុយទិញឆ្នាំងយើងមួយផងឲ្យខ្ញុំសុំទោសផងលោកពូតែលោកពូថ្ងៃនេះបើខ្ញុំមិនបានឆ្នាំងទៅទេគ្រួសារខ្ញុំមិនមានអ្វីដាំបាយហូបឡើយភ្លាមនោះបរោះជាម្ចាស់ផ្ទះបានសម្លឹងឃើញឆ្នាំងចាស់ពណ៌ខ្មៅសម្រាប់ដាក់បាយឲ្យឆ្កែស៊ីដល់កញ្ចាស់មួយហើយឆ្នាំងខ្មៅនេះវានៅជាមួយនឹងគេជាយូរយារណាស់មកហើយគឺតាំងពីមុនគេកើតមកម្ល៉េះហើយគេក៏និយាយទៅកាន់សិលាថាណ៎ហើយយើងធ្វើបន់ម្ដងចោះនៅក្បែរយើងនេះគឺជាឆ្នាំងចាស់ត្បិតតែវាចាស់តែវានៅប្រើការបានឯងយកវាទៅសិលាបានដើរទៅយកឆ្នាំងចាស់ពណ៌ខ្មៅនោះសិលាឃើញថាត្បិតតែវាចាស់តែវាពិតជាប្រើបានពិតមែនគេប្រញាប់និយាយទៅកាន់បរិសម្ចាស់ផ្ទះខ្ញុំពិតជាអរគុណលោកពូណាស់ខ្ញុំនឹងមិនភ្លេចគុណលោកពូឡើយទេយើងមិនចង់បានគុណពីឯងទេឯងគិតថាយើងឲ្យឆ្នាំងនេះទៅឯងទៅទេមែនទេត្បិតថាយើងនិយាយថាឲ្យឯងយកទៅមែនតែមិនបាននិយាយថាឲ្យឯងយកទៅទៅទេទេឯងត្រូវធ្វើការពុះអុសឲ្យយើង2ថ្ងៃសម្រាប់តម្លៃឆ្នាំងមួយនេះសិលានឹកហួសចិត្តតែគេមិនដឹងធ្វើយ៉ាងម៉េចបាទមិនអីទេលោកពូខ្ញុំនឹងមកធ្វើការដើម្បីសងថ្លៃឆ្នាំងនេះសិលាក៏កាន់យកឆ្នាំងដាក់បាយឆ្កែពណ៌ខ្មៅនោះយកទៅផ្ទះទាំងសប្បាយចិត្តមិនយូរប៉ុន្មានគេក៏មកដល់បងប្រុសត្រឡប់មកវិញហើយបងប្រុសអូអាប្អូនប្រុសបងមកវិញហើយពុកកូនមកវិញហើយអូកូនប្រុសចុះអីនៅនឹងដៃកូននឹងវាជាឆ្នាំងមែនទេអូពុកវាគឺជាឆ្នាំងដែលខ្ញុំធ្វើការដកដូរជាមួយម្ចាស់ផ្ទះដែលខ្ញុំធ្វើការវាចាស់មែនតែពុកវានៅប្រើបាននៅឡើយទេមិនអីទេកូនចាស់ក៏ដោយថ្មីក៏ដោយឲ្យតែអាចដាំបាយបានវាជាឆ្នាំងល្អហើយតោះចាំពុកយកឆ្នាំងនេះយកទៅសម្អាតចេញហើយដាក់ដាំបាយឲ្យកូនហូបកូនឆាប់ទៅសម្រាកទៅមិនអីទេពុកទុកឲ្យកូនធ្វើវិញកូនមិនហត់ទេកូនប្រុសអើកូនធ្វើការពេញមួយថ្ងៃហើយកុំនិយាយថាមិនហត់ឆាប់ទៅសម្រាកទៅពុកចាស់មែនតែការងារប៉ុណ្ណេះពុកអាចធ្វើវាបានមិនអីទេពុកមិនអាចជួយអីកូនបានក្រៅពីការងារអស់នេះទេអញ្ចឹងក៏បានដែរពុកធ្វើចោះតែមិនបាច់ប្រញាប់ពេកទេពុកឪពុកក៏បានកាន់យកឆ្នាំងចាស់នោះយកទៅសម្អាតចេញដោយសារតែវាជាឆ្នាំងចាស់បុរាណគាត់ត្រូវដុសសម្អាតយ៉ាងយូរក្រោយពីដុសសម្អាតឆ្នាំងចាស់រួចឪពុកចាស់ជួបរឿងចម្លែកគាត់ប្រញាប់ទៅជួបកូនប្រុសកូនប្រុសអើកូនមើលណែឆ្នាំងដែលកូនយកមកវាមិនមែនជាឆ្នាំងដែកធម្មតាទេមានន័យថាម៉េចពុក
តើឆ្នាំនេះវាយ៉ាងម៉េចកូនប្រុសកាលពីពុកនៅក្មេងពុកធ្លាប់ធ្វើការនៅផ្ទះអ្នករកស៊ីចំនួនវត្ថុមានតម្លៃដូចជាមាសនិងពេជ្របពុអស់នេះពុកស្គាល់ច្បាស់ណាស់ហើយឆ្នាំដែលកូនប្រុសយកមកនេះវាជាឆ្នាំធ្វើឡើងពីមាសសុទ្ធហើយមាសប្រភេទនេះវាគឺពិតជាមានតម្លៃខ្លាំងណាស់ពិតឬពុកតែយើងគួរធ្វើយ៉ាងណាចំពោះឆ្នាំនេះពុកអើតាមពិតឆ្នាំនេះវានៅមិនទាន់ខ្លាយជារបស់យើងនៅឡើយទេកូនត្រូវធ្វើការឲ្យគេ2ថ្ងៃទៀតទើបអាចសងថ្លៃឆ្នាំនេះកូនប្រុសអើពេលដែលគេធ្វើការដោះដូរជាមួយកូនគេមិនបានដឹងទេថាវាជាឆ្នាំមាសបើយើងលួចលាក់រឿងនេះពួកយើងមិនខុសពីចៅទេអញ្ចឹងពុកថ្ងៃស្អែកកូននឹងយកឆ្នាំនេះទៅឲ្យម្ចាស់គេវិញតែបើអញ្ចឹងយើងបានអីដាំបាយហូបទៅថ្ងៃស្អែកអញ្ចឹងចោះថ្ងៃស្អែកពុកទុកឆ្នាំមាសនេះដាំបាយសិនទៅចាំកូនទៅនិយាយយកឆ្នាំផ្សេងទៀតរបស់គាត់មកដូរយកឆ្នាំមាសនេះឲ្យគាត់វិញល្អណាស់កូនប្រុសពុកពិតជាសប្បាយចិត្តណាស់ដែលកូនជាមនុស្សល្អមិនចេះចង់បានរបស់អ្នកដទៃបែបនេះពួកគេក៏យកឆ្នាំងមាសនោះយកទៅដាំបាយហូបទៅលុះស្អែកឡើងសិលាក៏មកដល់ផ្ទះអ្នកមានម្នាក់នោះគេប្រញាប់និយាយទៅកាន់បុរសជាម្ចាស់ផ្ទះលោកពូខ្ញុំមានរឿងចង់ប្រាប់លោកពូពេលលោកពូស្ដាប់ហើយប្រកាសជាសប្បាយចិត្តខ្លាំងណាស់មនុស្សដូចជាឯងមានរឿងអ្វីឲ្យយើងសប្បាយចិត្តទៅហើយតើរឿងស្អីទៅចាំនិយាយមកលោកពូគឺឆ្នាំងចាស់ដែលលោកពូឲ្យខ្ញុំយកទៅកាលពីម្សិលមិញនោះតាមពិតវាជាឆ្នាំងមាសណាលោកពូតែខ្ញុំមិនបានយកវាមកទេថ្ងៃនេះបើខ្ញុំយកវាមកថ្ងៃនេះពុកនិងបងប្រុសខ្ញុំគ្មានអ្វីដាំបាយហូបទេសូមលោកពូឲ្យឆ្នាំងផ្សេងទៀតមកខ្ញុំមកខ្ញុំនឹងយកឆ្នាំងមាសនោះឲ្យលោកពូវិញហាឯងថាឆ្នាំងដាក់បាយឆ្កែយើងនោះវាជាឆ្នាំងមាសមែនទេហើយឲ្យយើងយកឆ្នាំងផ្សេងឲ្យឯងឯងគិតថាយើងល្ងង់មែនទេឯងចង់បោកយើងយកឆ្នាំងល្អពីយើងឯងស្មានថាយើងមិនដឹងទេអត់ទេខ្ញុំមិនបានកុហកលោកពូទេណែអាអ្នកពូអោះបើឆ្នាំងខ្មៅនោះវាជាឆ្នាំងមាសមែនឯងមិនបាច់យកឲ្យយើងវិញទេឯងយកវាយកទៅលក់ឲ្យធ្វើជាអ្នកមានទៅហាចង់មកបោកយើងផងវាមិនដែរអាណាបានមាសឲ្យយើងមកឲ្យគេវិញទេថាលោកពូពិតជាមិនយកវាវិញមែនឬមែនហើយយើងមិនយកវាវិញទេឯងយកឆ្នាំងខ្មៅនោះយកទៅចោះសិលាគេសប្បាយចិត្តលុះគេត្រឡប់មកដល់ផ្ទះវិញពុកម្ចាស់ផ្ទះនោះគេនិយាយថាគេមិនយកឆ្នាំងមាសនេះវិញទេគេឲ្យយើងយកទៅលក់យកលុយចាយចោះពិតឬកូនបើអញ្ចឹងមែនយើងក៏មិនដឹងធ្វើយ៉ាងម៉េចដែរមានតែទ្រាំយកឆ្នាំងមាសនេះយកទៅលក់យកប្រាក់មកធ្វើជាអ្នកមានទាំងទឹកភ្នែកប៉ុណ្ណោះពុកឥឡូវចេះនិយាយដុតទៀតក្រោយពីពួកគេយកឆ្នាំងមាសនោះយកទៅលក់គេបានប្រាក់យ៉ាងច្រើនពួកគេក៏បានក្លាយជាអ្នកមានស្ដុកស្ដម្ភមួយនៅក្នុងភូមិទាំង3នាក់ឪពុកកូនអាចរស់នៅក្នុងជីវភាពដ៏រីករាយយ៉ាងសុខសាន្ត